ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះលោកប្រធានាធិបតីត្រាំនិងលោកប្រធានាធិបតីស៊ីសង្ឃឹមថាការទំនាក់ទំនងរវាងកូរ៉េទាំងពីរនឹងផ្លាស់ប្ដូរឥរិយាបថស្វែងរកអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រុមមន្ត្រីនយោបាយតាលីបង់ក្នុងប្រទេសអាហ្វហ្គានីស្ថានធ្វើទស្សនកិច្ចនៅក្នុងប្រទេសប៉ាគីស្ថានសវនកម្មកាត់ក្តីអតីតប្រធានយុទ្ធនាការរកសម្ដែងឆ្នោតរបស់លោកត្រាំទំនងជាមិនអាចកាត់ឡើងរហូតដល់ចុងឆ្នាំ2018នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរបាយការណ៍ថ្មីបង្ហាញថាលទ្ធិប្រជាធិបតេយ្យលើពិភពលោកកំពុងជួបវិបត្តិហើយនឹងសេចក្តីរាយការណ៍អំពីការចងចាំដល់បុគ្គលល្បីៗដែលបានទទួលមរណភាពក្នុងឆ្នាំ2017លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូពេជ្រចិន្តាចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកនាងកិច្ចហៀងលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និងលោកប្រធានាធិបតីចិន Xi Jinping សង្ឃឹមថាការតាក់ទងកាលពីពេលថ្មីៗនេះរវាងពួកមន្ត្រីកូរ៉េខាងត្បូងនិងមន្ត្រីកូរ៉េខាងជើងនឹងនាំឲ្យមានការផ្លាស់ប្ដូរអេរីយ៉ាបតដល់បំផ្លិចបំផ្លាញរបស់រដ្ឋាភិបាលក្រុង Pyongyang ដើម្បីស្វែងរកអាវុធនុយក្លេអ៊ែរនេះតាមការបញ្ជាក់របស់សេតវិមានកាលពីថ្ងៃអង្គារមេដឹកនាំទាំងពីរបានចរចាគ្នាកាលពីថ្ងៃច័ន្ទហើយបានកត់សម្គាល់ពីការពិភាក្សាអន្តរកូរ៉េកាលពីពេលថ្មីៗនេះដែលនាំឲ្យប្រទេសកូរ៉េខាងជើងបញ្ជូនអត្តពលិកនិងវង្សតន្ត្រីទៅកាន់ប្រទេសកូរ៉េខាងត្បូងដើម្បីចូលរួមកីឡាអូឡ িম ពិករដូវរងានៅខែក្រោយសេតវិមានបានប្រាប់ឲ្យដឹងថាលោកប្រធានាធិបតីត្រាំនិងលោកប្រធានាធិបតីស៊ីបានសម្ដែងនូវក្តីសង្ឃឹមថាការតាក់ទងដោយគម្រោងរវាងកូរ៉េទាំងពីរនឹងនាំឲ្យមានការផ្លាស់ប្តូរការសាកល្បងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងសេតវិមានបានប្រាប់ឲ្យដឹងថាលោកប្រធានាធិបតីត្រាំបានតាំងចិត្តរក្សាយុទ្ធនាការដាក់សម្ពាធអតិបរមាសកលដែលដឹកនាំដោយសហរដ្ឋអាមេរិកដើម្បីធ្វើឲ្យកូរ៉េខាងជើងបោះបង់ចោលអាវុធនុយក្លេអ៊ែរសេតវិមានបានប្រាប់ឲ្យដឹងទៀតថាលោកប្រធានាធិបតីត្រាំនិងលោកប្រធានាធិបតីស៊ីក៏បានពិភាក្សាអំពីបញ្ហាប្រជាកម្មផងដែរលោកប្រធានាធិបតីត្រាំបានសម្ដែងនូវការរកម្មចិត្តដែលអនុភាពប្រជាកម្មរបស់សហរដ្ឋអាមេរិកជាមួយចិនបានបន្តរីកកាន់តែធំឡើងលោកប្រធានាធិបតីត្រាំបានបញ្ជាក់យ៉ាងច្បាស់ថាស្ថានភាពនេះមិនអាចបន្តទៅទៀតបានទេអនុភាពប្រជាកម្មដ៏រ៉ាំរ៉ៃរបស់សហរដ្ឋអាមេរិកជាមួយចិនមានជាង371ពាន់លានដុល្លារកាលពីឆ្នាំទៅដែលមានន័យថាសហរដ្ឋអាមេរិកកំពុងនាំចូលទំនិញពីប្រទេសចិនច្រើនជាងកងកម្លាំងតាលីបង់បានបញ្ជូនក្រុមចរចានយោបាយយ៉ាងស្ងៀមស្ងាត់ពីមូលដ្ឋានរបស់ខ្លួននៅក្នុងប្រទេសកាតាទៅប្រទេសប៉ាគីស្ថានគណៈមានការជំរុញជាផ្នែកជាថ្មីផ្នែកការទូតដើម្បីលើកទឹកចិត្តឲ្យមានកិច្ចចរចាសន្តិភាពរវាងភាគីទាំងពីរពាក់ព័ន្ធនៅនឹងសង្គ្រាមនៅអាហ្វហ្គានីស្ថានប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍កាលពីថ្ងៃអង្គារថាគណៈប្រតិភូរបស់ក្រុមតាលីបង់ដែលមានសមាជិក3នាក់ដឹកនាំដោយលោកសាហាប៊ូឌីនឌីឡាវ៉ជាសមាជិកជាន់ខ្ពស់នៃការិយាល័យប្រចាំរដ្ឋធានីដូហាឥឡូវនេះកំពុងស្ថិតនៅក្នុងទីក្រុងអ៊ីស្លាមាបាទមិនទាន់មានការអះអាងពីក្រុមមន្ត្រីប៉ាគីស្ថាននៅឡើយទេជំវិញរបាយការណ៍នេះយោងតាមប្រភពអ្នកការទូតនៅក្នុងទីក្រុងអ៊ីស្លាមាបាទបានប្រាប់ VOA ថាពួកគេបានដឹងពីការមកដល់របស់ក្រុមមន្ត្រីតាលីបង់ប៉ុន្តែពួកគេបានបដិសេធមិនធ្វើការបកស្រាយពីសកម្មភាពរបស់គណៈប្រតិភូនោះទេនៅពេលដែល VOA សាកសួរបញ្ជាក់អំពីការមកដល់និងគោលបំណងនៃការធ្វើទស្សនកិច្ចនេះអ្នកនាំពាក្យក្រុមតាលីបង់លោកZabin Hulla Mujahid បានថ្លែងថាចាំខ្ញុំឆែកមើលសិនហើយប្រសិនបើមានព័ត៌មានអ្វីបន្ថែមខ្ញុំនឹងបញ្ជូនទៅឲ្យកាលពីថ្ងៃអង្គារម្សិលមិញគណៈប្រតិភូសហរដ្ឋអាមេរិកដែលដឹកនាំដោយលោកស្រី Alice Wells ជាជំនួយការស្ដីទីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ចប់កិច្ចចរចាជាផ្លូវការជាមួយពួកមេដឹកនាំប៉ាគីស្ថានជាក្រុមសហព័ន្ធបានថ្លែងការពីថ្ងៃអង្គារម្សិលមិញថាការបរិឆេទដែលត្រូវបានស្នើឡើងដោយក្រុមរដ្ឋអាជ្ញាដើម្បីបើកសវនាការកាត់ក្តីលោក Paul Manafort អតីតប្រធានយុទ្ធនាការរកសម្ដីឆ្នោតរបស់លោក Trump និងដៃគូអាជីវកម្មរបស់លោកនៅពាក់កណ្ដាលខែឧសភានេះគឺមានរយៈពេលឆាប់ពេកហើយថាដំណើរការសវនាការអាចពន្យារពេលរហូតដល់ចុងឆ្នាំនេះ
លោក Robert Mueller រដ្ឋអាជ្ញាពិសេសដែលកំពុងដឹកនាំការស៊ើបអង្កេតលើករណីជ្រៀតជ្រែករបស់រុស្ស៊ីបានបញ្ជាក់នៅក្នុងឯកសារពាក្យបណ្ដឹងកាលពីសប្ដាហ៍មុនថាពួកគេស្នើឲ្យបើកសវនាការកាត់ក្តីលោក Manafort និងអតីតដៃគូអាជីវកម្មរបស់លោកគឺលោក Rick Gates នៅថ្ងៃទី14ខែឧសភានេះលោកស្រី Amy Jackson ចៅក្រមតុលាការសហព័ន្ធកាលពីថ្ងៃអង្គារថ្លែងថាពួកគេត្រូវការពេលប្រហែល3សប្តាហ៍ដើម្បីធ្វើការកាត់ទោសលើករណីនេះប៉ុន្តែមេធាវីការពារក្តីលោក Manafort និងលោក Gates បានតវ៉ាប្រឆាំងថាការិយាល័យរបស់លោក Mueller មិនបានបង្ហាញភស្តុតាងគ្រប់គ្រាន់ដើម្បីប្តឹងកូនក្តីរបស់ខ្លួនទេហើយថាការបរិឆេទដែលស្នើឡើងដោយរដ្ឋអាជ្ញាពិសេសនោះនឹងមិនផ្តល់ពេលវេលាគ្រប់គ្រាន់ដល់ពួកគេដើម្បីពិនិត្យមើលអ្វីៗគ្រប់យ៉ាងបាននោះទេលោកស្រីចៅក្រម Jackson បានយល់ស្របទៅនឹងការពន្យាពេលនេះរហូតដល់ចុងខែកញ្ញាឬដល់ចុងខែតុលាឆ្នាំ2018នេះប្រធានាធិបតីបារាំងលោក Emmanuel Macron បានថ្លែងប្រាប់ពួកជនអន្តរប្រវេសន៍និងកងកម្លាំងសន្តិសុខនៅក្នុងទីក្រុងកាឡៃកាលពីថ្ងៃអង្គារថាលោកនឹងជំរុញឲ្យភាគីចក្រភពអង់គ្លេសដែលជាសម្ព័ន្ធមិត្តរបស់លោកជួយកសាងទីក្រុងនេះឡើងវិញដើម្បីទប់ស្កាត់កុំឲ្យមានជនអន្តរប្រវេសន៍ធ្វើដំណើរខុសច្បាប់ចូលក្នុងចក្រភពអង់គ្លេសលោក Macron ត្រូវបានគេរាយការណ៍មកថានឹងក្រុមជួបជាមួយនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោកស្រី Theresa May នៅថ្ងៃប្រហស្សដើម្បីជំរុញឲ្យទីក្រុងឡុងបោះទុនវិនិយោគនៅក្នុងទីក្រុងនេះគណៈមានការបារម្ភជាច្រើននៅក្នុងតំបន់ពីផលប៉ះពាល់នៃការចាក់ចេញរបស់ចក្រភពអង់គ្លេសពីសហភាពអឺរ៉ុបនិងធ្វើឲ្យប៉ះពាល់ដល់ជនអន្តោប្រវេសន៍លោក Macron បានថ្លែងបន្ថែមថាបារាំងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីទប់ស្កាត់ការហូរចូលជនអន្តោប្រវេសន៍ខុសច្បាប់ពីបារាំងទៅចក្រភពអង់គ្លេសដែលលោកបានថ្លែងថាទីក្រុងកាឡៃមិនមែនជាទ្វារក្រៅរបស់អង់គ្លេសនោះទេនៅអំឡុងពេលទស្សនកិច្ចផ្លូវការជាលើកដំបូងរបស់លោកទៅកាន់ទីក្រុងនៅភាគខាងជើងនេះលោក Macron ក៏បានបញ្ញាថានឹងមិនអនុញ្ញាតឲ្យពួកជនអន្តរប្រវេសន៍ត្រឡប់ចូលទៅក្នុងប្រៃវិញបានទេដែលលោកចង់សម្ដៅទៅលើជំរំមានលក្ខណៈយ៉ាប់យ៉ឺនខ្លាំងដែលបានដាក់ជនអន្តរប្រវេសន៍រហូតដល់8000នាក់មុននឹងត្រូវបានឈូសឆាយបំផ្លាញដោយរដ្ឋាភិបាលបារាំងកាលពីខែតុលាឆ្នាំ2016សម្ដេចសង្ឃកាតូលិកប៉ាប្រង់ស៊ីសអំពាវនាវឲ្យមានក្តីអាណិតអាសូរដល់កុមារដែលរងការរំលោភបំពានផ្លូវភេទដោយពួកអាចារ្យនៅក្នុងប្រទេសឈីលីដែលជារឿងអាស្រូវមួយធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់វិហារកាតូលិកនិងការរីកគុណជាច្រើនជុំវិញទស្សនកិច្ចរបស់សម្ដេចនៅក្នុងប្រទេសនេះជាលើកទី1សម្ដេចប្រង់ស៊ីសកាលពីថ្ងៃអង្គារបានមានសង្ឃដីកាទៅកាន់ប្រធានាធិបតីឈីលីនិងអិសរាជជននានានៅក្នុងទីក្រុងសាន់ទីអាហ្គោថាពួកគេមានសិទ្ធិសុំការអភ័យទោសនឹងព្យាយាមឲ្យអស់លទ្ធភាពដើម្បីគ្រប់គ្រងដល់ជនរងគ្រោះបើទោះបីជាយើងប្រាជ្ញានឹងខ្លួនឯងថានឹងមិនបដិសេធឲ្យហេតុការណ៍នេះកើតឡើងម្ដងទៀតយ៉ាងណាក៏ដោយសម្ដេច Francis មិនបានបញ្ចេញឈ្មោះអាចារ្យដែលបានបំពេញផ្លូវភេទលើកុមារដែលត្រូវបានគេស្គាល់ថាជាអាចារ្យ Fernando Caradima ជាអ្នកដែលត្រូវបានគេកាត់ទោសឲ្យធ្វើការអធិដ្ឋានអស់មួយជីវិតដោយសារតែបានរំលោភបំពានផ្លូវភេទកុមារសួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងៗរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 515194ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voa ខ្មែរហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmer.voanews.com ហើយចុចលើពាក្យ Hello VOAដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណរបាយការណ៍ថ្មីមួយរបស់អង្គការ Freedom House ដែលបានចេញផ្សាយនៅថ្ងៃអង្គារនេះបានបង្ហាញថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសជាច្រើនលើពិភពលោករួមទាំងនៅកម្ពុជាផងដែរកំពុងរងការគំរាមកំហែងនិងជួបវិបត្តិខណៈដែលសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump ត្រូវបានគេមើលឃើញថាកំពុងដកខ្លួនចេញពីតួនាទីជាមេដឹកនាំពិភពលោកក្នុងការការពារនិងលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្ស
លោកសាយមនីរាយការណ៍រឿងនេះពីរដ្ឋធានី Washington ដូចតទៅខណៈដែលលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកខ្លួនឯងផ្ទាល់ត្រូវបានគេមើលឃើញថាកំពុងតែសឹករិចរិលក្នុងល្បឿនយ៉ាងលឿននោះរដ្ឋាភិបាលជាច្រើនដែលមានលក្ខណៈសង្កត់សង្កិននៅជុំវិញពិភពលោករួមទាំងនៅកម្ពុជាផងកំពុងបង្កើនកម្លាំងក្នុងការគៀបសង្កត់ក្រុមប្រឆាំងដោយការធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងនិងការចាប់អ្នកកាសែតឬអ្នករិះគន់រដ្ឋាភិបាលដាក់ពន្ធនាគារជាដើមនេះបើយោងតាមរបាយការណ៍ថ្មីមួយរបស់អង្គការ Freedom House ដែលបានចេញផ្សាយកាលពីថ្ងៃអង្គារទី16ខែមករានេះរបាយការណ៍ដែលមានចំណងជើងថាសេរីភាពក្នុងពិភពលោកឆ្នាំ2018លទ្ធិប្រជាធិបតេយ្យកំពុងជួបវិបត្តិបានបង្ហាញថាឆ្នាំ2017គឺជាឆ្នាំទី12ហើយដែលសេរីភាពនៅជុំវិញពិភពលោកបានធ្លាក់ចុះជាប់គ្នារហូតក្នុងរយៈពេលជាង1ទសវត្សរ៍មកនេះក្នុងនោះប្រទេសចំនួន71រួមទាំងកម្ពុជាផងក្នុងចំណោមប្រទេស195នៅលើពិភពលោកបានទទួលរងការធ្លាក់ចុះនៅសិទ្ធិនយោបាយនិងសេរីភាពរបស់ពលរដ្ឋហើយប្រទេសតែ35ប៉ុណ្ណោះមានការកើនឡើងខាងសិទ្ធិសេរីភាពនេះលោក Michael J. Abramowitz នាយកអង្គការ Freedom House ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយទន្ទឹមពេលគ្នានឹងការចេញផ្សាយរបាយការណ៍ថ្មីនេះថាលទ្ធិប្រជាធិបតេយ្យកំពុងប្រឈមនឹងវិបត្តិធ្ងន់ធ្ងរបំផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍កន្លងមកនេះគោលការណ៍មូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យដូចជាការធានាឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវការធានាឲ្យមានសេរីភាពសារព័ត៌មាននិងនីតិរដ្ឋនោះកំពុងរងការវាយប្រហារយ៉ាងខ្លាំងក្លានៅជុំវិញពិភពលោករបាយការណ៍ថ្មីនេះបង្ហាញថាការធ្លាក់ចុះសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋរបស់ប្រទេសកម្ពុជាគឺដោយសារការបង្ក្រាបលើសម្លេងប្រឆាំងរួមទាំងការរំលាយគណៈបកជំទាស់ដ៏សំខាន់និងការចោទប្រកាន់មេដឹកនាំគណៈបកនេះពីបទក្បត់ជាតិជាដើមរបាយការណ៍ក៏បានបញ្ជាក់ចំឈ្មោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបានធ្វើការបង្ក្រាបទាំងកំរោលទៅលើគណៈបកប្រឆាំងនិងអ្នកបំពេញវិជ្ជាជីវៈសារព័ត៌មាននៅពេលដែលគណៈបកប្រជាជនដែលកំពុងកាន់អំណាចរបស់លោកនេះកំពុងត្រៀមខ្លួនសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំ2018នេះគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងនិងជាគូប្រជែងយ៉ាងប្រកៀកប្រកិតបំផុតជាមួយគណៈបកប្រជាជនកម្ពុជាត្រូវបានតុលាការកំពូលដែលរបាយការណ៍ថ្មីនេះពិពណ៌នាថាមានលក្ខណៈនយោបាយនោះរំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំមុនក្រោយពីមានដឹកនាំគណៈបកនេះគឺលោកកឹមសុខាត្រូវបានចាប់ខ្លួនក្រោមការចោទប្រកាន់ពីបទក្បត់ជាតិប្រសិនបើត្រូវបានរកឃើញថាមានទោសមែននោះលោកកឹមសុខាអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់30ឆ្នាំរបាយការណ៍ក៏បានគូបញ្ជាក់ដែរថាលទ្ធិប្រជាធិបតេយ្យនៅជុំវិញពិភពលោករួមទាំងនៅកម្ពុជាផងនេះបានធ្លាក់ដំក្បាលចុះដល់កម្រិតទាបបំផុតក្នុងរយៈពេលជាង1ទសវត្សរ៍ចុងក្រោយនេះដោយសារតែមានការដកខ្លួនរបស់សហរដ្ឋអាមេរិកចេញពីទួលនីតិដឹកនាំរបស់ខ្លួនក្នុងការការពារនិងលើកស្ទួយសេរីភាពសារព័ត៌មាននិងនីតិរដ្ឋនាយកអង្គការ Freedom House គឺលោក Michael J. Abramowitz ថ្លែងថាការវិវត្តដ៏ធំមួយនៅឆ្នាំ2017គឺការដកថយរបស់សហរដ្ឋអាមេរិកក្នុងនាមជាជើងឯកនិងជាគំរូខាងលទ្ធិប្រជាធិបតេយ្យលោក Michael J. Abramowitz ថ្លែងបន្តថាការដកខ្លួនយ៉ាងអន្តះសាររបស់សហរដ្ឋអាមេរិកចេញពីការបដិញ្ញាចិត្តជាប្រវត្តិសាស្ត្ររបស់ខ្លួននៅក្នុងការគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនៅក្រៅប្រទេសនេះបានធ្វើឲ្យមានការប្រឈមដោយបានធ្វើឲ្យរបបផ្ដាច់ការទាំងឡាយកាន់តែមានអំណាចឡើងនិងមានលក្ខណៈគំរាមកំហែងកាន់តែខ្លាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមានចំនួនតិចតួចនៅកម្ពុជារួមទាំងកាសែត The Cambodia Daily និងការិយាល័យព័ត៌មានរបស់វិទ្យុ RZ សេរីប្រចាំនៅរាជធានីភ្នំពេញផងត្រូវបង្ខំចិត្តបិទទ្វារឡើងដំណើរការហើយស្ថានីយ៍វិទ្យុក្នុងស្រុកមួយចំនួនក៏លែងហ៊ានផ្សាយបន្តកម្មវិធីព័ត៌មានរបស់វិទ្យុ RZ សេរីនិង VOA ដោយសារតែការចាត់វិធានការតឹងរឹងរបស់រដ្ឋាភិបាលក្រមសង្គមស៊ីវិលឬអង្គការក្រៅរដ្ឋាភិបាលដែលហ៊ានតិទៀនឬរិះគន់គោលនយោបាយរបស់រដ្ឋាភិបាលក៏ត្រូវស្ថិតក្រោមការឃ្លាំមើលនិងរដ្ឋបတ်សកម្មភាពដោយពួកគេស្ទើរតែមិនហ៊ានសំបីតែធ្វើអត្ថាធិប្បាយតាមប្រព័ន្ធផ្សព្វផ្សាយអំពីការរដ្ឋបတ်នេះដោយសារតែការបារម្ភពីលទ្ធភាពនៃការបិទស្ថាប័នរបស់ខ្លួនឬដោយសារសុវត្ថិភាពផ្ទាល់ខ្លួនលោកសៀភិរមនាយកប្រតិបត្តិនៃក្រមការងារពិសេសសិទ្ធិលំនៅឋានដែលបច្ចុប្បន្នកំពុងនិរទេសខ្លួននៅក្រៅប្រទេសដោយបារម្ភអំពីការចាប់ខ្លួនជាយថាហេតុណាមួយពីសំណាក់អាជ្ញាធរកម្ពុជានោះបានថ្លែងប្រាប់ VOA ថារបាយការណ៍របស់អង្គការ Freedom House នេះពិតជាបានឆ្លុះបញ្ចាំងពីតថភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក្នុងកលវិស័យដែលជានិរ័យអាមេរិកលោកមិនបានគិតគូរពីក្រៅអាមេរិកនេះធ្វើឲ្យលោកហ៊ុនសែនគាត់ឆ្លៀតឱកាសឲ្យនៅពេលដែលគាត់ឃើញបញ្ហាប្រជាប្រិយភាពរបស់គណៈបកកណ្ដាលរបស់គាត់ហ្នឹងគឺថាកាន់តែធ្លាក់ចុះมันអាចយកឈ្នះគណៈបកដៃគូរបស់គាត់បានគឺគណៈបកសង្គ្រោះជាតិអញ្ចឹងគឺថាគាត់ប្រើប្រាស់នៅ
យន្តការច្បាប់ដែលជាប្រព័ន្ធយុត្តិធម៌មួយដែលគ្រាន់តែជាស្ថាប័នបង្ខំត្រាឲ្យគាត់ធ្វើបានតាមអំពើចិត្តដូចជាការកែប្រែរដ្ឋធម្មនុញ្ញតាមទំនឹងចិត្តរបស់គាត់ដោយមិនគិតគូរអំពីឆន្ទៈនៃអ្នកដែលគេស្រឡាញ់លទ្ធិប្រជាធិបតេយ្យប៉ុន្តែលោកសុកអេសានមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ VOA ថាលោកហាក់មិនចាប់អារម្មណ៍ហើយក៏មិនចាំបាច់មើលរបាយការណ៍របស់អង្គការ Freedom House នេះដែរខ្ញុំមិនបាច់មើលទេខ្ញុំសន្និដ្ឋានដឹងហើយពីព្រោះការវាយតម្លៃពីខាងក្រៅក៏ដោយឬអ្នកវិភាគទាំងក្នុងប្រទេសក៏ដោយខ្ញុំយល់ថាมันផ្អែកទៅលើគោលការណ៍ច្បាប់និងគោលការណ៍លទ្ធិប្រជាធិបតេយ្យទេគាត់វិភាគទោះបីថាគាត់ថាឯករាជ្យក៏មិនតែការវិភាគហ្នឹងវាអត់ឯករាជ្យពីព្រោះគាត់លំអៀងទៅខាងនយោបាយអញ្ចឹងនេះយើងមិនអាចយកជាការបានទេហើយយើងមិនគិតទេទោះគាត់ទៅនិយាយបាច់អាហ្នឹងជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់គាត់ក៏ប៉ុន្តែมันបានផ្សារភ្ជាប់នឹងតតភាពសង្គមការពិតជាក់ស្ដែងដែលកើតឡើងនៅកម្ពុជានោះទេបាទតែទោះជាយ៉ាងនេះក្ដីលោកស្រីមូសុខួរតំណាងរាស្ត្រនិងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលក្នុងប្រទេសកម្ពុជានោះបានថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយ VOA ដែរថាលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាកំពុងតែត្រដកខ្យល់ដែលទាមទារឲ្យមានការជួយសង្គ្រោះជាបន្ទាន់អ្វីដែលសពថ្ងៃដែលហៅថាមានស្ថិរភាពសេដ្ឋកិច្ចស្ថិរភាពសង្គមស្ថិរភាពនយោបាយហ្នឹងវាមិនមែនជាការពិតការរំលោភបំពានទៅលើប្រជាពលរដ្ឋយើងធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដូចសពថ្ងៃនេះដូចជាការសម្លាប់លទ្ធិប្រជាធិបតេយ្យធំណាស់រឿងនេះគឺត្រូវតែដោះស្រាយបញ្ហានយោបាយបញ្ហាដែលពាក់ព័ន្ធជាមួយសិទ្ធិមនុស្សពាក់ព័ន្ធជាមួយនឹងលទ្ធិប្រជាធិបតេយ្យរបាយការណ៍ថ្មីរបស់អង្គការ Freedom House នេះក៏បានរិះគន់ខ្លាំងៗទៅលើលោកប្រធានាធិបតីអាមេរិក Donald Trump និងគោលនយោបាយអាមេរិកកាំងមុនគេឬ America First របស់លោកផងដែរដោយបានលើកឡើងថាមេដឹកនាំអាមេរិកកាំងរូបនេះបានសម្ដែងអារម្មណ៍ស្ងាចសសើរនិងថែមទាំងសម្ដែងមិត្តភាពផ្ទាល់ខ្លួនចំពោះមេដឹកនាំផ្ដាច់ការនិងបរិសុទ្ធខ្លាំងដែលគួរឲ្យស្អប់ខ្ពើមបំផុតមួយចំនួនលើពិភពលោកទៀតផងរបាយការណ៍បានលើកឧទាហរណ៍ចំៗពាក់ព័ន្ធនឹងការខកខានរបស់លោក Donald Trumpក្នុងការដកខ្លួនចេញពីជំនួយរបស់លោកក្រោយពីលោកបានឈ្នះការបោះឆ្នោតនិងចូលការតំណែងប្រធានាធិបតីហើយនោះផ្ទុយទៅវិញរបាយការណ៍បានគូបញ្ជាក់ថាលោកត្រាំថែមទាំងនាំសមាជិកក្រុមគ្រួសាររបស់លោកមកធ្វើជាទីប្រឹក្សាជាន់ខ្ពស់និងតែងតាំងសមាជិកគណៈរដ្ឋមន្ត្រីជាច្រើនដែលគេដឹងថាមានទំនាស់ផលប្រយោជន៍នៅក្នុងការបំពេញតួនាទីក្នុងរដ្ឋការរបស់លោកថែមទៀតផងរបាយការណ៍ដដែលបានរៀបរាប់ថារបបអត្តាធិបតេយ្យឬរបបដែលមានមេដឹកនាំយកខ្លួនឯងជាធំបានដាក់ចេញវិធានការនានាតាមតែចិត្តនឹកឃើញទៅលើពលរដ្ឋរបស់ខ្លួនប៉ុន្តែពួកមេដឹកនាំទាំងនេះមិនខ្ចីអើពើទៅលើបំរាមមកលើខ្លួនឯងនោះទេលោក Michael J. Abramowitz ថ្លែងថារបបអត្តាធិបតេយ្យដែលនាំមកគេនៅលើពិភពលោកគឺចិននិងរុស្ស៊ីបានឆក់យកឱកាសនេះមិនត្រឹមតែដើម្បីបង្កើនការសង្កត់សង្កិនទៅលើក្រុមប្រឆាំងតែក្នុងប្រទេសរបស់ពួកគេប៉ុណ្ណោះទេតែថែមទាំងចម្លងឥទ្ធិពលដល់គ្រោះថ្នាក់នេះទៅកាន់ប្រទេសដទៃទៀតថែមទៀតផងដែលប្រទេសទាំងនោះកំពុងតែយកគំរូតាមអាកប្បកិរិយារបស់ពួកគេនិងមាក់ងាយលទ្ធិប្រជាធិបតេយ្យនាយកអង្គការ Freedom House រូបនេះដដែលក៏បានដកស្រង់សម្ដីមួយឃ្លារបស់ប្រធានាធិបតីចិនលោក Xi Jinping ដែលបានប្រកាសថាប្រទេសចិនកំពុងតែក្រាលថ្នាលថ្មីមួយឲ្យប្រទេសកំពុងអភិវឌ្ឍដើរតាមលោក Michael J. Abramowitz បានមានប្រសាសន៍ថានោះគឺជាមេគីដែលរួមបញ្ចូលទាំងតុលាការដែលទទួលរងឥទ្ធិពលនយោបាយការមិនអត់ឱនឲ្យសម្លេងប្រឆាំងនិងការកំណត់លទ្ធផលបោះឆ្នោតរួចជាសច្ចជាដើមប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមិនបានចម្លងតាមគំរូប្រទេសណាមួយទេដោយលោកអះអាងថាវាមានលក្ខណៈពិសេសដាច់ដោយឡែកពីគេខ្ញុំយល់ថាលទ្ធិប្រជាធិបតេយ្យមានចំណុចពិសេសដោយឡែកពីគ្នានៅបណ្ដាប្រទេសលើពិភពលោកมันអាចប្រទេសណាមួយយកតាមគំរូប្រទេសណាមួយទេបាទអញ្ចឹងទេកម្ពុជានេះអត់មានយកគំរូទៅតាមប្រទេសអាមេរិកឬមួយប្រទេសណាផ្សេងទៀតទោះបីថាគេមានលទ្ធិប្រជាធិបតេយ្យនេះវាទលំទលាយឬមួយតូចចង្អៀតយ៉ាងម៉េចគឺថាអត់មានពាក់ព័ន្ធនឹងរឿងកម្ពុជាទេលោកសុកអេសានបន្ថែមថាលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជាក៏មិនបានធ្លាក់ចុះឬថាដើរថយក្រោយក៏ទេដែរតែផ្ទុយទៅវិញលោកថាវាកំពុងត្រូវបានលើកកម្ពស់និងបន្តនិរន្តរភាពប្រកបដោយសុខសន្តិភាពនិងស្ថិរភាពចំណែកមន្ត្រីសេដ្ឋវិមានក្រោមរដ្ឋការលោកប្រធានាធិបតី Donald Trump វិញក៏ធ្លាប់បានលើកឡើងកន្លងមកដែរថាសហរដ្ឋអាមេរិកនៅតែបដិញ្ញាចិត្តក្នុងការការពារនិងលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅជុំវិញពិភពលោកទោះបីជារបាយការណ៍របស់អង្គការ Freedom House ថ្មីនេះ
ហាក់មិនបានមើលឃើញសកម្មភាពជាក់ស្ដែងដោយការលើកឡើងនេះក៏ដោយរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីស៊ូពេជ្រចិន្តានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកនាងកញ្ញាលោក Steve Bannon អតីតប្រធានយុទ្ធសាស្ត្រនៅសេតវិមានរបស់លោកប្រធានាធិបតី Donald Trump កំពុងត្រូវបានពួកសមាជិកសភាសាកសួរកាលពីថ្ងៃអង្គារនៅក្នុងការស៊ើបអង្កេតរបស់ខ្លួនអំពីការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016លោក Bannon ធ្លាប់ជាជំនួយការសំខាន់មួយរូបនៅអំឡុងពេលយុទ្ធនាការរបស់លោក Trump និងធ្លាប់ធ្វើជាទីប្រឹក្សាជាន់ខ្ពស់របស់លោក Trump រយៈពេល7ខែនោះបានបង្ហាញខ្លួននៅក្នុងការសាកសួរបិទទ្វារមួយដោយគណៈកម្មាធិការសភាទទួលបន្ទុកកិច្ចការសម្ងាត់ពាក់ព័ន្ធនឹងការស៊ើបអង្កេតមួយក្នុងចំណោមការស៊ើបអង្កេតជាច្រើននៅក្នុងរដ្ឋធានី Washington អំពីការពាក់ព័ន្ធរបស់យុទ្ធនាការរបស់លោក Trump ជាមួយនឹងរុស្ស៊ីលោក Bannon នៅតែបន្តប្រាជ្ញាគ្រប់គ្រងលោក Trumpប៉ុន្តែទំនាក់ទំនងរបស់លោកជាមួយនឹងលោកប្រធានាធិបតីបានរង្គោះរង្គើយ៉ាងខ្លាំងបន្ទាប់ពីការចេញសៀវភៅមួយក្បាលរបស់លោក Michael Wolff ដែលមានចំណងជើងថា Fire and Fury Inside the Trump White House ឬមានន័យថាភ្លើងនិងកំហឹងនៅក្នុងសេតវិមានរបស់លោក Trump ដែលបានដកស្រង់ពីការរិះគន់របស់លោក Bannon ទៅលើយុទ្ធនាការបោះឆ្នោតនិងប្រតិបត្តិការនៅក្នុងសេតវិមាននៅក្នុងរយៈពេលប៉ុន្មានខែដំបូងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានរិះគន់ពួកសមាជិកសភាខាងគណបកប្រជាធិបតេយ្យកាលពីថ្ងៃអង្គារដែលលោកនិយាយថាការទៀមទារបស់ពួកគេដើម្បីដាក់បញ្ចុះការការពារជនអន្តោប្រវេសន៍គ្មានក្រដាសស្នាមក្មេងៗនៅក្នុងសេចក្តីព្រៀងច្បាប់ដែលនឹងរារាំងការបិទទ្វាររដ្ឋាភិបាលនៅសប្តាហ៍នោះនឹងធ្វើឲ្យប៉ះពាល់ដល់យោធាលោកប្រធានាធិបតី Trump បានបញ្ជូនសារតាមប្រព័ន្ធ Twitter ថាពួកគណៈបកប្រជាធិបតេយ្យចង់បិទទ្វាររដ្ឋាភិបាលលើការដោះដូរការអនុគ្រោះជនអន្តោប្រវេសន៍គ្មានក្រដាសស្នាមក្មេងៗនិងរបងសន្តិសុខនៅតាមបណ្ដោយព្រំដែនអ្នកខាតបងខ្លាំងបំផុតគឺយោធារបស់យើងនៅពេលដែលយើងត្រូវការកងទ័ពជាងពេលណាណាទាំងអស់យើងត្រូវការប្រព័ន្ធអន្តោប្រវេសន៍មួយដែលផ្អែកលើគុណសម្បត្តិហើយយើងត្រូវការប្រព័ន្ធនេះនៅពេលឥឡូវនេះមិនមែនការចាប់ឆ្នោតផ្សងសំណាងប្រកបដោយគ្រោះថ្នាក់មកកាន់សហរដ្ឋអាមេរិកទៀតទេរដ្ឋាភិបាលវេណេស៊ុយអេឡាបានឲ្យដឹងថាអ្នកបើកយន្តហោះទុច្ចរិតម្នាក់ឈ្មោះអូស្ការពេរេស្ថិតនៅក្នុងចំណោមភៀវរករទាំង7នាក់ដែលត្រូវបានសម្លាប់នៅក្នុងប្រតិបត្តិការមួយដែលបានចាប់ខ្លួនជននោះកាលពីថ្ងៃច័ន្ទកន្លងមករដ្ឋមន្ត្រីការពារប្រទេសលោក Nestor Riverol បានថ្លែងកាលពីថ្ងៃអង្គារម្សិលមិញថាជនទាំង7នាក់នោះគឺជាបណ្ដាញភៀវរកម្មដែលត្រូវបានសម្លាប់នៅក្នុងប្រតិបត្តិការរបស់ប៉ូលីសដើម្បីចាប់ខ្លួនជនឈ្មោះពេរេដែលជាអ្នកបោះគ្រាប់បែកជាច្រើនគ្រាប់ទៅលើអាគារតុលាការកំពូលនិងបានបាញ់រះទៅលើការិយាល័យរបស់ក្រសួងការពារប្រទេសនៅក្នុងហេតុការណ៍លួចឧទ្ធម្ភិកចាររបស់ប៉ូលីសកាលពីខែមិថុនាឆ្នាំមុនក្រសួងហាផ្ទៃបានឲ្យដឹងថាជនឈ្មោះពេរេមានអាយុ36ឆ្នាំរូបនេះធ្លាប់ធ្វើជាមេដឹកនាំបណ្ដាញភៀវរកម្មនៅក្នុងបេសកកម្មបង្កអស្ថិរភាពដល់រដ្ឋាភិបាលវេណេស៊ុយអេឡាទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី